នុមោទនាសិលពលធម្មទេសនាជាទីមកកសាសូមតែយកមកជួយស្ដាប់ធម៌ទេសនារបស់ទេយេចតនិយាសតិតាចយេចតមេ សម្ដេចដាក់ទីចឹងអត់ដាក់ថតស្វែងយល់វាមកថតដាក់ក្រោយដែរ 40ឆ្នាំអត់ដើមមាន អូ មាននៅសាលាប៉ុន្តែអត់មានខ្លោងទ្វាររបង អូគាត់ណាតើខ្ញុំប្រកាសសូមនមស្ការបាទ អង្គមជំបីនៃបត្រៃរតដែលជារតនៈដ៏ឧត្តមឧត្តមភាសាពងពោះទៅចូលសូមនមស្ការថ្វាយបង្គំអរគុណទៅកណ្ដាគុណចាស់ព្រះសង្ឃគ្រប់ព្រះអង្គទាំងណាគុណចាស់អង្គគ្រូវត្តសិរីពោធិព្រឹកក្នុងកម្មវិធីបុណ្យអឺខួបបាទអង្គគ្រូចៅរិកាគ្រូអាចារ្យកម្មការសម្រាប់វត្តសិរីពោធិព្រឹកហើយនឹងបុណ្យការប្រាក់ដើម្បីបានកសាងខ្លោងទ្វាររបងសាលាហ្នឹងឯងហើយក្តីជ្រះថ្លាព្រះសង្ឃបានជួយក្នុងកិច្ចការសិក្សារៀនសូត្រជាធនធានមនុស្សសម្បត្តិធនធានសំខាន់ណាស់ទាំងណាថ្វាយអង្គមគុណចាស់គ្រប់ព្រះអង្គមួយលើដោយលោកម្ចាស់ព្រះបញ្ញាបច្ចុតោក្នុងកិច្ចការងារធម្មទានទាំងណាអ្នកទំនងបនបានមកងាកហ្នឹងងាកថ្ងៃអាទិត្យហ្នឹងមានបនណាមួយដែរជន់ថ្ងៃគ្នាហ្នឹងហើយនៅមួយខាងទៀតនោះនៅខាងណាទេលោកចាស់ចឹងក៏យកមកសិរីពោធិព្រឹកហ្នឹងហ្នឹងឯងតាមលោកចាស់ហ្នឹងឯងហើយព្រឹកស្អែកហ្នឹងម៉ោង4កន្លះចាំចេញទៅចូលវត្តមនីសុភ័ណ្ឌស្វាយយាចូលតាមផ្លូវលេខពោធិ៍សាត់ហ្នឹងឯងតាមផ្លូវលេខទៅអត់ដល់កវាញទេតិចទៅហើយក្នុងផែនទីមានមនីសុភ័ណ្ឌស្វាយយាហើយខ្ញុំបត់ស្ដាំប្រហែលគីឡូដែរពីផ្លូវទៅហើយបានហួសទៅបាត់ដំបងបននៅខាងបាត់ដំបងមួយទៀតហ្នឹងឯងគាត់ណាដោយឱកាសពេលវេលានៅមានបានបំពេញបុណ្យកុសលធម្មទានមួយគុណចាស់ជាបឋមធានក្នុងការបន្តអាយុនៃពុទ្ធសាសនាបត្រៃបីដកហ្នឹងគឺត្រូវថែរក្សាដោយព្រះសង្ឃជាបឋមធានសំខាន់ណាស់បានជាមរតកតទៅដល់កូនដល់ចៅរហូតនៅជាង2000ឆ្នាំទៀតហ្នឹងឯងចឹងហើយយើងបើកុំតែបានព្រះសង្ឃថែរក្សាបត្រៃបីដកមកយើងអត់មានពុទ្ធាំងសរណង្អិច្ឆាមិ ធម្មំសរណង្កឆាមិសង្ឃំសរណង្កឆាមិអត់មានវាចូលនៅក្នុងអខណៈអសម័យមិនមែនជាគណៈសម័យដែលត្រូវបានប្រធัวជាទីពឹងទេដោយសារគុណរបស់ព្រះសង្ឃហ្នឹងឯងចឹងយើងអរប្រគុណព្រះសង្ឃហើយក៏បានរួមចំណែកណាដូចថាយើងតាំងខ្លួនយើងមួយអង្គដែរណាហ្នឹងឯងម្នាក់ដែររួមចំណែកក្នុងការបន្តអាយុនៃពុទ្ធសាសនាតាំងបតិតាំងចិត្តចឹងមកហ្នឹងឯងដល់អានិសង្សដល់ពេលយើងចិត្តស្លាប់យើងសប្បាយចិត្តណាយើងយកត្រង់សប្បាយចិត្តព្រោះយើងបានកិច្ចការងារធំដុំណាទៀតក្នុងការបន្តអាយុពុទ្ធសាសនាណាអត់មានអីធំដុំជាងនឹងទៀតទេយើងមើលតែកិច្ចការងារព្រះអរហន្តហ្នឹងឯងសោលសកិច្ចដើម្បីអរិយមគ្គអីទៅទៀតអត់មានទេត្រូវបរិនិព្វានហ្នឹងឯងប៉ុន្តែកិច្ចការងារជាប្រយោជន៍ដើម្បីអ្នកដទៃគេថានៅត្រង់ការថែរក្សាបត្រៃបីដកហ្នឹងជាព្រះសាស្តាជំនួសព្រះអង្គជាបត្រៃបីដកហ្នឹងណាបានមនុស្សសប្តាហ៍ថ្ងៃលើផែនដីយើងហ្នឹងប្រមាណជា500លាននាក់ហ្នឹងឯងដែលមានបត្រៃណគមកាន់ពុទ្ធសាសនាទៅ1លាន2លាន10លាន100ណាហើយប្រមាណជា500លាននាក់ហ្នឹងឯងហើយសម្បត្តិបត្រៃណគមនេះក្រៃលែងជាងតាបោះអិសីចេញទៅបួសបានសមាបត្តិ8លោកីអភិញ្ញាតែអត់មានបត្រៃណគមណាគុណប៉ុណ្ណឹងមិនស្មើនឹងបត្រៃណគមទេណាហ្នឹងឯងក្នុងអត្ថកថាសលេកសោតបៃដកលេខ20ចាហ្នឹងហើយគ្រាន់តែរំលឹកដើម្បីឲ្យឃើញថាសម្បត្តិដែលយើងមាននេះយើងត្រូវរីករាយជាសុខជាមួយនឹងសម្បត្តិដែលយើងមានហ្នឹងហើយកុំឲ្យសម្បត្តិដែលយើងមានហើយយើងអត់ដឹងតម្លៃបែរទៅជាកើតទុក្ខចង់បានរបស់អ្វីអ្វីដទៃផ្សេងផ្សេងលបិចលបៃបន្តិចបន្តួចណាចង់បាននេះចង់បាននោះពីអ្នកដទៃអញ្ចឹងទៅក៏មានដែរចាមិនបានដូចចិត្តទៅក៏សោកសៅទៅកើតទុក្ខទៅហ្នឹងហើយមកពីយើងរំលងអ្វីដែលយើងមាននេះកត្រៃណគមផងសិលផងហ្នឹងឯងរហូតដល់ទៅគុណចាស់ចូលកាន់ប្រភ្នោះទៅទៀតមុំណាស់ចឹងហើយសិលសមាធិបញ្ញាទេវតាប្រអិនប្រព្រំណាក៏ធ្វើអត់បានដែរអត់អាចព្រឹត្តនៅព្រះមច្ចយធัวក៏ភ្នោះនេះបានទេនៅក្នុងកំណើតជាមនុស្សហើយមិនមែនថាមនុស្សហើយសិតតែបួសបាននោះទៅទៀតនឹងពិចារណាទៅគឺថាសបាយបតិសបាយដោយសមថវិបស្សនាទៀតណាដោយសេចក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធัวបានស្ដាប់ហើយពិចារណាឃើញនៅធัวនាំមកនៅសេចក្តីសុខណាសុខោវិវេកោតថាសៈសតធម្មសបស្សតោអភិជាបច្ចហੰសុខੰលោកេបានភូទេសសញ្ញមោកិរិយាមិនបៀតបៀនសត្វដតីគេថាសង្រួមសង្រួមហ្នឹងឯងការមិនបៀតបៀនអភិជាបច្ចហੰសុខੰលោកេការសង្រួមហ្នឹងករណាហ្នឹងឯងអភិជាបច្ចហੰសុខੰលោកេហ្នឹងមេត្តាហ្នឹងឯងជាបាតនៃវិបស្សនាហើយវិបស្សនាហ្នឹងមកអំពីសតធម្មសៈនេះមានធัวបានស្ដាប់ហើយហ្នឹងហើយសតធម្មសៈបស្សតោហ្នឹងគឺវិបស្សនាបានសុខោវិវេកោតថាសៈត្រេកអរក្នុងព្រះនិព្វានសុខោវិវេកោហ្នឹងសុខោហ្នឹងបរមសុខវិវេកោហ្នឹងឧបធិវិវេកសុខោវិវេកោតថាសៈត្រេកអរហ្នឹងគឺនិព្វានអ្នកសបាយាបដិបទាបដិបទាដើម្បីព្រះនិព្វានបដិបទាជាទីសបាយដើម្បីព្រះនិព្វានហើយនិព្វានអ្នកសបាយាបដិបទាហ្នឹងឯងតថាសៈក្តីសុខបានបៃតេបាមកជា ក្នុងការដែលអប់រំចិត្តនឹងឯងតែក្តីសុខមិនមែនវាស់គ្នាដោយទ្រព្យសម្បត្តិតិចច្រើនមានច្រើនសុខច្រើនមានតិចសុខតិចអីអត់ទេចឹងគឺសំខាន់ក្តីសុខផ្លូវចិត្តតែចិត្តយើងអប់រំទៅដោយសទ្ធាទៅមានបញ្ញាមានសតិសម្បជញ្ញៈទៅសេចក្តីសុខតាមផ្លូវចិត្តហ្នឹងសំខាន់ណាស់យើងមិនបានទៅប្រៀបធៀបអីឲ្យកើតទុក្ខជាមួយនឹងអ្នកដទៃមានបានទ្រព្យសម្បត្តិលាភយសអីហ្នឹងយើងដឹងថាមានបានហ្នឹងទាក់ទងនឹងហេតុផលត្រឹមត្រូវហ្នឹងឯងអត់មានស្អីដែលកើតដោយអត់មានហេតុផលត្រឹមត្រូវទេដោយបរមត្តអ្វីដែលកើតយើងនិយាយថាអ្នកដទៃមានអីបានអីអ្នកដទៃហ្នឹងបញ្ញត្តិទេប៉ុន្តែអ្វីដែលកើតមានក្នុងអ្នកដទៃហ្នឹងមានហេតុត្រឹមត្រូវក្នុងលោកហ្នឹងវាអត់មានអីកើតឯងឯងឬក៏ខុសហេតុទេដល់យើងយល់ដឹងថាផលវិបាកដែលជាសុខជាអត្ថារម្មណ៍ជាទីប្រាថ្នាអតិអត្ថារម្មណ៍អញ្ចឹងណាហ្នឹងគឺសម្រេចទៅដោយបុណ្យហ្នឹងឯងថ្វាយទានដល់ព្រះសម្មាសម្ពុទ្ធព្រះវិជ័យកពុទ្ធដល់ព្រះភិក្ខុសង្ឃគោរពបូជាមេត្តាបិតាជាព្រះអរហន្តចឹងទៅបុណ្យហ្នឹងនៅជាប់ឲ្យផលមកដល់ពេលវេលាមានបានអីអីទាំងអស់ហ្នឹងយើងមានសមាទិដ្ឋិអញ្ចឹងទៅវាអត់មានប្រៀបធៀបឲ្យទៅកើតទុក្ខជាមួយអ្នកដទៃដែលមានបានហ្នឹងទេគឺថាសុខចិត្តព្រមឲ្យអ្នកដទៃមានបានហ្នឹងឯងមកអំពីជាលទ្ធផលរបស់បុណ្យត្រូវតែមានបានអញ្ចឹងហើយយើងមិនចំណែកនឹងអ្នកដទៃនឹងឯងជាសេចក្តីសុខផ្លូវចិត្តណាអាចចំណែកនឹងទេចឹងដែលទុកទោមនស្សមួម៉ៅក្តៅក្រហាយចឹងទៅចង់បង្អាប់បង្អោនអ្នកដទៃទៅក៏មានបរោសវាចាអីអីក្នុងលោកហ្នឹងហ្នឹងឯងពាក្យតកោះបោះបោកហ្នឹងចង់បង្អាប់បង្អោនអ្នកដទៃដោយសារទោសៈហ្នឹងវាមានបច្ច័យច្រើនណាបច្ច័យខ្លះចំណែននឹងអ្នកដទៃចឹងទៅហ្នឹងឯងដែលគេមានបានអីដោយលៀបដោយយោះអ្វីដែលប្រសើរអីអីហ្នឹងចឹងទៅមិនសบายចិត្តទៅក៏បរោសវាចាទៅគោះបោះបោកមើលងាយមើលថោកអីចឹងទៅហ្នឹងឯងជារឿងរបស់អ្នកដទៃហ្នឹងឯងដែលប្រព្រឹត្តមិនគួរកបីអីហ្នឹងយ៉ាងណាយើងមិនចាំបាច់ទៀមទាសេចក្តីល្អពីអ្នកដទៃឲ្យយើងកើតទុក្ខបើយើងទៀមទាអត់បានវាកើតទុក្ខតាមពិតអ្នកដទៃហ្នឹងធ្វើតែសេចក្តីល្អឲ្យខ្លួនគាត់មិនទាំងបានផងហ្នឹងរឿងខ្លះណាយើងពិចារណាមើលតាមហ្នឹងមិនចេះតែងាយទេទុសីឡោហិពហុជណោដែលព្រះអង្គសម្ដែងរឿងរ៉ាវនៅកោសំពីបុគ្គលទ្រុសិលមានច្រើនណាស់ហ្នឹងឯងតាំងពីមើលភាសាទី9ហ្នឹងឯងភាសាទី7បាចិនវង្សភាសាទី8បាចិនវង្សៈទី9នៅកោសំពីទី10ព្រៃបាលិលាយកៈទី11នៅខាងឯកនេលាទាំងវេលោកកណ្ដកីខាងត្បូងក្រុងរាជក្រឹសខាងជើងស្រុកនេលន្ទាខាងត្បូងវេលោកកណ្ដកីហ្នឹងភាសាទី11អង្គង12នៅវេរញ្ញគ្រាមហ្នឹងមានក្នុងអត្ថកថាគម្ពីរពុទ្ធវង្សហ្នឹងឯងបៃដកលេខ77ហ្នឹងមានព្រះកថាសម្ដែងពីភាសា45ព្រះអង្គគង់ឯណាខ្លះណាខ្លះហ្នឹងហ្នឹងឯងហ្នឹងគ្រាន់តែនឹករលឹកលើកពីការដែលព្រះអង្គគង់នៅកោសំពីហ្នឹងព្រះអង្គសម្ដែងមនុស្សទ្រុសិលមានច្រើនហ្នឹងសម្រាប់ឲ្យយើងសិក្សាឲ្យដឹងថាធម្មតាមនុស្សដែលទ្រុសិលហ្នឹងយើងគ្រាន់និយាយថាមនុស្សប៉ុន្តែដោយបរមត្តវាមានមនុស្សឯណាវាមានលោភមូលទោសមូលមោហមូលអកុសលមូលហ្នឹងដែលនាំឲ្យមានកាយទុច្ចរិតវិជ័យទុច្ចរិតមโนទុច្ចរិតហ្នឹងហើយបើយើងនិយាយជាបុគ្គលទៅថាបញ្ញត្តិឧបាទាយបញ្ញត្តិបញ្ញត្តិហ្នឹងអាស្រ័យបរមត្តមានបញ្ញត្តិមកជាអារម្មណ៍វាកើតករុណាទៅវិញពីព្រោះគ្រប់គ្នាវាជាអ្នករួងគ្រោះហ្នឹងជាអ្នកទោសក្នុងវត្តដាក់ហ្នឹងវារួងគ្រោះហ្នឹងឯងដូចយើងរួងគ្រោះឆ្លងរោគអីចឹងឬក៏ ភ្លើងឆេះទឹកលិចអីចឹងណាឬ Covid អីចឹងណារងគ្រោះហ្នឹងណាយើងជួយគ្នាតើអ្នករងគ្រោះហ្នឹងឯងហ្នឹងឯងប៉ុន្តែដល់រងគ្រោះផ្លូវចិត្តនេះយើងដឹងវាអត់ដល់វាទៅជាប្រកម្មថាអ្នកនេះធ្វើអ្នកនោះធ្វើចឹងទៅដល់តែយើងសិក្សាបរមត្តលះអត្តានុទិដ្ឋិក្នុងខ្លួនយើងចឹងទៅវាមានអនុមានញ្ញាណដឹងថាអ្នកដតីក៏អត់មានអត្តាមានតែចិត្តចេតសិករូបក្នុងអ្នកដតីហ្នឹងហើយយើងរាប់ជាខណ្ឌរូបវេទនាសញ្ញាសង្ខារវិញ្ញាណមានអត្តាឯណាហើយក្នុងខណ្ឌហ្នឹងវាមានបច្ច័យនិងផលរបស់បច្ច័យតែប៉ុណ្្នឹងទេក្នុងមួយអង្គមួយអង្គម្នាក់ម្នាក់ហ្នឹងឯងបច្ច័យហៅថាបដិច្ចសមុប្បាទផលរបស់បច្ច័យហៅថាបដិច្ចសមុប្បណ្ណៈហ្នឹងឯងបដិច្ចសមុប្បាទហ្នឹងបច្ច័យតែផលកើតពីបច្ច័យហ្នឹងតែប៉ុណ្្នឹងកសែនៃវត្តដាក់ហ្នឹងវាមានអត្តានរណាទៅសាងកិលេសឲ្យខ្លួនឯងនរណាដែលទៅធ្វើសេចក្តីសៅមងឲ្យខ្លួនឯងធ្វើអីក៏អត់ដែរតែអ្វីសិតតែមានបច្ច័យទុក្ខវេទនាកើតមានយើងឯណាទៅធ្វើអញ្ចឹងសុខវេទនាក៏វាមានផាសៈជាបច្ច័យហើយនឹងដែលកុសលវិបាកវាកើតអំពីកុសលកម្មជាបច្ច័យអញ្ចឹងមកក្នុងជីវិតហ្នឹងហ្នឹងឯងវាអត់មាននរណាសាងអីឲ្យខ្លួនឯងទេយើងវានៅអសកាយទិដ្ឋិប្រកម្មមានយើងយ៉ាងទៅវាប្រកម្មមានអ្នកដតីហ្នឹងវាទៀតទិដ្ឋិឯងវាសាងយើងសាងអ្នកដតីឲ្យស្រឡាញ់ស្អប់កប់ទាស់យ៉ាងទៅវាចិត្តតែចាប់យកអ្នកដតីនឹងឯងមកជាអារម្មណ៍ហ្នឹងឯងអញ្ចឹងយើងអាស្រ័យសតិប្បដ្ឋានចឹងណាយើងមានបត្រៃណគមហើយមានសិលទៀតគឺណាអាចបានជាភូមិឋានជាទីតាំងនាំឲ្យមានសតិប្បដ្ឋានហ្នឹងរលឹកកាយវេទនាចិត្តធัวបរមត្តធัวហ្នឹងរលឹករឿយរឿយទៅបានរកអត្តាយើងអត្តាអ្នកដទៃអត់មានទេអ្វីអ្វីដែលកើតឡើងក្នុងលោករមែងកើតហ្នឹងឯងយ៉ាងណាគឺយ៉ាងនឹកណាព្រះអង្គប្រកាសតថតាណាហ្នឹងហើយឬក៏តថានិណាក្នុងបិដកលេខ31ហ្នឹងគឺតតតាក្នុងមហាវីរវៈ39តថានិហ្នឹងឯងអវិតថានិអនញ្ញថានិហ្នឹងឯងមិនប្រែប្រួលមិនទៅជាប្រការដទៃអរិយសច្ចធម៌ណានៅក្នុងនិទានវៈបដិច្ចសមុបាទធម៌ហ្នឹងហ្នឹងព្រះអង្គសម្ដែងតតតាគឺដូច្នោះឯងទៅអវិតថាហ្នឹងឯងអនញ្ញតថាហ្នឹងគឺបានន័យថាមិនប្រែប្រួលមិនទៅជាប្រការដទៃហ្នឹងគឺបរមត្តហ្នឹងឯងអ្វីដែលមិនទៀងហ្នឹងគឺប្រព្រឹត្តទៅក្នុងសភាពដែលមិនទៀងហ្នឹងឯងគឺដូច្នោះឯងក្នុងសភាពនៃសង្ខារធម៌ហ្នឹងកាលណាបើយើងដឹងថាដូច្នោះឯងអញ្ចឹងឯងណាយ៉ាងនឹងឯងតតតាហ្នឹងឬក៏តថានិហ្នឹងហ្នឹងឯងអញ្ចឹងគឺយើងយល់ព្រមហើយយល់ហ្នឹងយល់ត្រូវព្រមហ្នឹងគឺយើងសុខចិត្តណាជាមួយគ្នានឹងអ្វីអ្វីដែលកើតហ្នឹងយើងយល់ព្រមថាវាត្រូវតែកើតដល់យើងព្រមខ្លួនឯងអញ្ចឹងទៅវាមានសេចក្តីសុខអ្វីអ្វីគ្រប់យ៉ាងហ្នឹងគឺប្រាប់ការពិតមកដល់បញ្ញាណាហ្នឹងឯងអ្វីអ្វីដែលប្រាប់ការពិតមកហ្នឹងទាំងនាមរូបខ្លួនយើងទាំងនាមរូបអ្នកដទៃធម្មជាតិមេឃដីដោយព្រះអាទិត្យរះមកមានពន្លឺអីចឹងពន្លឺហ្នឹងក៏អត់ត្រូវការអីពីលោកនេះព្រោះអាស្រ័យព្រះអាទិត្យក៏ភ្លឺទៅក្តៅទៅមានទៀមទាស្អីដល់ពេលព្រះអាទិត្យអស់ស្ដង់គត់ទៅក៏បាត់ទៅពន្លឺនោះអត់ទៀមទាអីព្រោះអត់មានខ្លួនឯងណាអ្វីដែលអាស្រ័យបច្ច័យកើតឡើងអត់មានអត្តាខ្លួនឯងទេចឹងផលរបស់បច្ច័យហ្នឹងអាហ្នឹងនៅក្នុងសាមញ្ញលក្ខណៈពីព្រោះបញ្ញាដែលដឹងនាមរូបតាំងពីនាមរូបបរិឆេទញ្ញាណដំបូងហ្នឹងគឺដឹងថាអត់មានសត្វបុគ្គលហើយមានតែនាមរូបប៉ុន្តែអត់តាន់ដឹងសាមញ្ញលក្ខណៈទេតោះតែដឹងនាមរូបហ្នឹងអាស្រ័យបច្ច័យកើតឡើងអញ្ចឹងទៅបានចាប់បានត្រង់ដែលថាផលនៃបច្ច័យវាអត់មានខ្លួនឯងវាស្មើគ្នាដោយអ្វីដែលកើតឡើងនោះវាមិនទៀងរបស់ណាមិនទៀងរបស់នោះជាទុក្ខរបស់ណាមិនទៀងជាទុក្ខអ្នកអត្តានោះវាស្មើគ្នាដោយសាមញ្ញលក្ខណៈចាប់ផ្ដើមមានសមសនញ្ញាណហើយហ្នឹងឯងវិបស្សនាញាណចេះចម្រើនមកទៀតណាដឹងនាមរូបព្រមទៅដោយបច្ច័យទៅញាតបញ្ញាអញ្ចឹងទៅបានមកកំណត់សាមញ្ញលក្ខណៈនេះឯងចឹងហ្នឹងឯងរហូតដល់ទៅបានតៃរណបរិញ្ញាបហានបរិញ្ញាជាតួបញ្ញាសំខាន់ណាស់ដែលយើងបានមកជួបពុទ្ធសាសនាហ្នឹងនេះយើងបានសិក្សាចេះដឹងអំពីអ្វីៗទៅតាមសេចក្តីពិតទៅគឺអប់រំចិត្តឲ្យស្ងប់រងាប់ ប៉ុន្តែមិនមែនបដែតបដោយដោយថាអ្វីអ្វីមិនមែនជាខ្លួនយើងអញ្ចឹងទៅជាការបដែតបដោយមិនមែនទេព្រោះទានយើងមានហើយសិលយើងមានហើយគ្រប់គ្រងអេយ៉ាបតបែបបតដោយសិលធម៌គុណធម៌ដោយសុជីវធម៌សេចក្តីថ្លៃថ្នូរអីអីហ្នឹងវាមានក្នុងជីវិតណាហ្នឹងហើយព្រោះយើងមិនតាន់លះបង់កិលេសបានវានៅញាប់ញួរអត់លៀបអត់យោះអីចឹងទៅហ្នឹងហើយហើយនិន្ទាអីអីចឹងទៅវាអាចញាប់ញួរក្តុកក្តួលថ្នាំងថ្នាក់បាក់ទឹកចិត្តអីអីតាមហ្នឹងអញ្ចឹងគឺត្រូវប្រយ័ត្នហ្នឹងហើយចូលមកក្នុងការដែលយើងធ្វើអីអីហ្នឹងរក្សាខ្លួនឲ្យជាការរក្សាដ៏ល្អហ្នឹងប្រយ័ត្នមិនឲ្យវាមានការផ្លាត់ផ្លាទៅវានាំឲ្យយើងបាក់ទឹកចិត្តវាអត់មានកម្លាំងចិត្តក្នុងការប្រព្រឹត្តល្អតទៅហ្នឹងឯងព្រោះកិលេសសម្រាប់ឲ្យយើងថ្នាំងថ្នាក់អាអន់ចិត្តកិលេសសម្រាប់ឲ្យយើងបាក់ទឹកចិត្តអីអីហ្នឹងវានៅមានណាហ្នឹងឯងបើយើងវាមិនតាមដល់កម្រិតថាស្អីក៏មិនមែនយើងមិនតក់ស្លុតមិនភ័យខ្លាចមិនកើតទុក្ខមិនអាឡោះអាល័យវាមានតន់ដល់ថ្នាក់អរិយមគ្គហ្នឹងឯណាអញ្ចឹងគឺយើងត្រូវពឹងកុសលធម៌ក្នុងការរៀបចំដំណើរជីវិតរបស់យើងណាគឺថាដូចយើងមានរូបកាយយើងប្រើរូបកាយអញ្ចឹងណាហ្នឹងហើយមានភ្នែកយើងប្រើភ្នែកមើលបីដកមានតិចស្ដាប់ពធัวមានដៃថ្វាយអង្គមរតនត្រ័យថ្វាយអង្គមមេដាបិតាមានជើងអរិយាបថយើងធ្វើដំណើរទៅបុណ្យទៅទានមកវត្តឬក៏ផ្ទះអ្នកស្រុកអ្នកភូមិអីអីហ្នឹងអរិយាបថយើងប្រើបំពេញបុណ្យជើងឆ្វេងជើងស្ដាំអីដូចជាហត្ថិរតនៈរតនៈរបស់ស្ដេចចក្របើប្រៀបទៅជីវិតយើងហ្នឹងអរិយាបថ4ហ្នឹងដូចចក្ររតអញ្ចឹងចឹងយើងមិនថាទៅទ្វីបទាំង4ទៅឋានតាវតឹងអីបានមែនប៉ុន្តែអរិយាបថយើងប្រើធ្វើបុណ្យបានមកល្មួមហើយជាស្ដេចគ្រប់គ្រងលើនគរកាយយើងនេះជើងឆ្វេងជើងស្ដាំហ្នឹងដូចជាអសរតនៈឬក៏ហត្ថិរតនៈអញ្ចឹងទៅភ្នែកយើងហ្នឹងដូចមនីរតនៈយ៉ាងមើលបីដកឃើញហ្នឹងឯងហើយសីតណ្ហភាពយើងប្រហែល36កន្លះ37អង្សាហ្នឹងប៉ុណ្ណឹងបានហើយដូចអដ្ឋិរតនៈអគ្គមហេសីរបស់ស្ដេចចក្រពត្តិចឹងមិនបាច់ចាំទៅរស់សម្ផស្សអីណានៃគ្រាន់តែមលមួមរស់បានកុំឲ្យទៅគ្រុនក្តៅហ្នឹងតែប៉ុណ្ណឹងទៅហ្នឹងឯងតិចពេកក៏រំលាកអំពាក់ត្រៃយាយវអីហ្នឹងប៉ុណ្ណឹងប្រព្រឹត្តព្រមចរិយធម៌បានហើយប៉ុណ្ណឹងអដ្ឋិរតនៈហ្នឹងឯងហើយថាយើងមានដៃប្រើដៃដូចកហបតិរតនៈអញ្ចឹងហបតីហ្នឹងយកទ្រព្យពីណាក៏បានដែរណានៅលើទូកលូកទៅក្នុងទឹកក៏បានដែរណាកហបតិរតនៈរតនៈ7ប្រការរបស់ស្ដេចចក្រហ្នឹងមានចក្ររតយ៉ាងមកមនីរតនៈអសរតនៈហត្ថិរតនៈហើយអដ្ឋិរតនៈ5ហើយកហបតិរតនៈ6បាន7បរិនិយកៈហបតិរតនៈដូចដៃយ៉ាងយើងបានបុណ្យដោយសារដៃហ្នឹងឯងបរិនិយកៈរតនៈដូចមាត់យ៉ាងយើងនិយាយឲ្យបានបុណ្យហ្នឹងបរិនិយកៈហ្នឹងជាបរិយបុត្រច្បងរបស់ស្ដេចចក្រពត្តិណាជំនួសកិច្ចការងារបរិជាស្ដេចយាងទៅណាទៅណានៅបរិនិយកៈហ្នឹងយើងប្រើប្រាស់របស់ដែលយើងមានហ្នឹងដូចរតនៈ7ប្រការអញ្ចឹងតែរតនៈនេះនាំមកនៅបុណ្យណាបុណ្យសម្រាប់លោកតរៈធัวណាឱកាសពេលវេលាគណៈសម័យដែលយើងបានជួបពុទ្ធសាសនាហ្នឹងពេលវេលាហ្នឹងគឺជាពេលវេលាដែលយើងសំបុណ្យណាមិនមែនពេលវេលាសំបាបទេតែមាសប្រាក់លុយកាក់អីយើងល្មមសម្រាប់រស់ហើយប្រើប្រាស់ជីវិតនឹងឯងចាំហើយបានដល់លោកតរៈធัวឲ្យបានរួចពីអបាយភូមិរួចពីវដ្តសង្សារពេលវេលាដែលពុទ្ធបរិស័ទយើងនៅឋានកណ្ដាលនេះណាហ្នឹងឯងវាមិនសបាយដោយអារម្មណ៍ជាទឹកអីដូចទេវលោកមែនតែវាស្រេចត្រង់ដែលថាយើងមិនត្រូវការហ្នឹងឯងព្រោះរបស់ទាំងអស់ហ្នឹងវានៅក្នុងការមិនទៀងថ្ងៃខែឆ្នាំសិតតែប្រែប្រួលសិតតែអស់ទៅហើយអាការសោយអារម្មណ៍ហ្នឹងសំបីជាទេពក៏វេទនាសោយវាអត់មានទេវតាណាអ្នកសោយអាការដែលយើងកំពុងសោយប៉ុណ្ណឹងឲ្យតែយើងដឹងថាវេទនាអាស្រ័យផាសៈកើតឡើងវាមិនមែនតួអត្តាណាដែលសោយអារម្មណ៍ហ្នឹងណា អាសាទៈសុខសោមនស្សហ្នឹងមែនប៉ុន្តែវាអត់មែនជាអត្តាសតិរលឹករឿយរឿយទៅគឺអត់ទៀមទាអារម្មណ៍មកពីឋានសួគ៌អីឲ្យតែដឹងថាវាមិនមែនជាយើងបដិបទាទៅព្រះនិព្វានណាព្រោះបដិបទាទៅព្រះនិព្វានហ្នឹងគឺលះទិដ្ឋិរហូតដល់សោតាបត្តមៈទៅបានសម្បត្តិព្រះនិព្វានទាំងនៅរស់ហ្នឹងណាសោតាបត្តមៈមិនមែនចុតិឯណាទេបានតាំងពីបច្ចុប្បន្ន7ឆ្នាំនៅដល់120អីចឹងទៅបាសិកាវិសាខាបានសម្បត្តិព្រះនិព្វានត្រង់ឯថាសោតាបត្តមៈសមុច្ឆេតបហណៈទៅសកាយតិថិវិជិចាសីលបត្តបរាមាសៈហ្នឹងអាការកំណាញ់ចំណែនឬអបញ្ញវេរាអីហ្នឹងវាអត់កើតទៀតអត់កើតជារៀងរហូតការមិនកើតនៅកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈអបាយភូមិមិនកើតហ្នឹងគឺព្រះនិព្វានណាការមិនកើតនៅឧបបត្តិភពហ្នឹងណាហ្នឹងហើយភពសំបីសុគតិភពចាប់ពីជាតិទី8ទៅហ្នឹងមិនកើតឡើងហ្នឹងហ្នឹងនិរោធសច្ចគឺព្រះនិព្វានណាជាសម្បត្តិរបស់ព្រះសោតាបានណាកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈមិនកើតដោយសោតាបត្តមៈហ្នឹងឯងជានិរោធសច្ចហើយមិនកើតដោយសកតិគេមិមៈមិនកើតដោយអនាគេមិមៈមិនកើតដោយអរហត្តមៈទៅហ្នឹងឯងការមិនកើតឡើងនៅវត្តៈទាំង3ហ្នឹងឯងអនុបាទៈនិរោធៈអរិយសច្ចៈហ្នឹងហើយនិរោធៈអរិយសច្ចៈគឺព្រះនិព្វានហ្នឹងអញ្ចឹងពុទ្ធបរិស័ទយើងបានមកជួបនឹងពធហ្នឹងគឺថាយើងពិចារណាថាយើងឋានកដាលវាមិនទុកដូចអបាយភូមិទេទុកអីយ៉ាងម៉េចយើងអត់ទ្រាំបានហ្នឹងហើយហើយក៏សិក្សាពីសេចក្តីទុកនឹងទៀតចម្រើនសតិឲ្យមាំទាំសតិមាំតំត្រង់យើងរលឹកដឹងថាសេចក្តីទុកមិនមែនយើងធ្វើឲ្យខ្លួនយើងអញ្ចឹងអាសេចក្តីសុខក៏មិនមែនយើងអ្នកធ្វើវាស្ថិតនៅក្នុងបច្ច័យឲ្យកើតឡើងហើយប្រែប្រួលសំបីសេចក្តីសុខក៏មិនអាចជាទីពឹងបានប៉ុន្តែសេចក្តីសុខបច្ច័យជាពីរក្តីសុខជាកាមសុខអាហ្នឹងគឺលះបង់ចោលតែហ្មងអាហ្នឹងវាដូចជាទឹកឃ្មុំលាយដោយឆ្នាំពឹសទេមិនបរិភោគទេតែសេចក្តីសុខដែលប្រឆាចទោសសុខក្នុងមហាកុសលរហូតដល់ទៅឈានសុខមគ្គសុខផលសុខអាហ្នឹងគឺសេចក្តីសុខក្នុងទានក្នុងសិលក្នុងភាវនានេះដែលប្រឆាចទោសហ្នឹងណាគឺយើងអាចប្រើប្រាស់បានហ្នឹងឯងសេចក្តីសុខដែលសម្រាប់យើងប្រើប្រាស់ព្រះពុទ្ធអង្គក៏ប្រើប្រាស់ដីសុខព្រះអង្គបំពេញទុក្ករកិរិយា6ព្រះវស្សាហ្នឹងឯងព្រះអង្គដឹងថាមិនមែនជាផ្លូវនៃត្រាស់ហ្នឹងព្រះអង្គបានមកនឹករលឹកឃើញណោះកាលដែលព្រះអង្គនៅក្នុងបច្ចុប្បន្ន5ខួបក្នុងពិធីវប្បមង្គលច្រត់ព្រះនង្គ័លព្រះអង្គចូលបឋមឈាននៅក្រោមដើមចម្ពូព្រឹកណាអង្គថានឹងជាផ្លូវនៃការត្រាស់ដឹងគឺយកមកប្រើអរិយមគ្គប្រកបដោយអង្គ8ប្រការហ្នឹងត្រូវសម្រេចតែដោយឈានសុខហ្នឹងជាបាតហ្នឹងហ្នឹងឯងសុខហ្នឹងសម្រាប់ប្រើឬយើងប្រើសាងព្រហ្មយានណាហ្នឹងឯងសាងអរិយមគ្គប្រកបដោយអង្គ8ប្រការអរិយមគ្គបានឆ្លងវត្តដាក់នឹងបានប៉ុន្តែក្តីសុខដតីទេដោយព្រះអង្គសម្ដែងសិលទៅនាំឲ្យមានអវិបដិសារៈទៅមានបៃតិបាមជ្ជៈទៅមានបស្សទ្ធិទៅសុខៈទៅជាបាតនៃសមាធិសមាធិទៅបានយថាភូតញ្ញាណទេសនៈវិបស្សនាទៅរបៀបអញ្ចឹងណាត្រូវប្រើប្រាស់សិលសមាធិបញ្ញាលោកយៈនឹងឯងបានសម្រេចលោកតរៈហ្នឹងសេចក្តីសុខហ្នឹងអាចប្រើប្រាស់បានព្រោះឲ្យសម្រេចសេចក្តីសុខដែលប្រឆាចទោសហ្នឹងជាបាបនៃលោកតរៈធัวព្រោះសេចក្តីសុខដែលប្រឆាចទោសហ្នឹងជាកុសលអញ្ចឹងវាទៅជាទានូបនិស្ស័យសីលោបនិស្ស័យភាវនូបនិស្ស័យហ្នឹងខ្ញុំណារៀបរាប់អំពីការដែលយើងបាននៅគណៈសម័យល្អជួបនឹងពុទ្ធសាសនាអញ្ចឹងទៅកិច្ចការងាររបស់ព្រះសង្ឃគេដើម្បីរួមចំណែកត្រួតត្រងពុទ្ធសាសនាបត្រៃបីដកឲ្យពុទ្ធបរិស័ទយើងមានបច្ច័យ4ទំនុកបំរុងព្រះសង្ឃអត់មានបច្ច័យ4ក៏ព្រះសង្ឃមិនអាចគង់នៅបានដែរតែមានបច្ច័យ4អញ្ចឹងចំណែកយើងហ្នឹងបាសកបាសិកាយើងហ្នឹងមកផ្នែកធំទេព្រះអង្គសម្ដែងនៅក្នុងធម្មមានធម្មបរិបត្តិហ្នឹងឯងជាឧបនិស្ស័យសម្រាប់លោកតរៈធัวទៅបានតែបព្វជិតគឺយកសិលសមាធិបញ្ញាដែលអត់មានបច្ច័យ4ដូចដើមឈើអញ្ចឹងរឹសមមបណ្ណាក៏ដោយព្រះវិន័យជារឹសគល់នៃពុទ្ធសាសនាជាទីតាំងនៃពុទ្ធសាសនាជាអាយុប៉ុន្តែអត់ទឹកក៏ណាដើមឈើរឹសគល់បណ្ណាក៏ដោយអត់ទឹកងាប់ហ្នឹងឯងព្រះសង្ឃមានព្រះវិន័យជារឹសគល់ជារឹសសំខាន់ហើយប៉ុន្តែអត់មានបច្ច័យ4 ក៏អត់មានប្រសង់ដែរអញ្ចឹងយើងគិតឲ្យសบายចិត្តថាយើងបានទំនុកម្រងប្រសង់ឲ្យគង់នៅហើយប្រសង់ជួយបងប្អូនកូនចៅអីសិក្សារៀនសូត្រឲ្យបានធនធានមនុស្សហើយមានការចេះដឹងនឹងវាសំខាន់ណាស់មិនចេះដឹងអីទៅដល់ណាណីចេះត្រឹមតែមើលអក្សរខ្មែរបានណាចូលកាន់ប្រភ្នោះជាសាមណេរបញ្ជន10ឆ្នាំអីជាង10ឆ្នាំអីអានបត្រៃបីដកបានមិនងាយណាស់ទៅតែបានប្រធัวព្រោះមនុស្សយើងបដិសន្ធិដោយកុសលវិបាកប្រវាំងកុសលវិបាកអាចរៀនពធัวបានណាមិនមែនដូចគោក្របីដំរីសេះមីងមមាំងហើយណាមិនអាចដឹងគុណពពុទ្ធពធัวប្រសង់មិនដឹងគុណម៉ែឪអីទៅនោះយ៉ាងម៉េចទេហ្នឹងហើយដោយសារអកុសលវិបាកបដិសន្ធិប្រវាំងអកុសលវិបាកហ្នឹងវាជាអន្តរាយកធัวវារារាំងឲ្យមនុស្សយើងសំខាន់ណាស់ណាតួបដិសន្ធិដោយកុសលវិបាកហើយជាសត្វដ៏វិសេសដែលគួរដល់ការវឹកហាត់អប់រំហ្នឹងឯងអាហ្នឹងសម្បត្តិមនុស្សសំខាន់ណាស់ប៉ុន្តែវាត្រូវអស់មួយថ្ងៃ24ម៉ោងចឹងហើយយើងអស់ប្រាក់យើងគួងស្ដាយប៉ុន្តែប្រាក់ឯណាមកមានតម្លៃជាងសម្បត្តិមនុស្សនេះហ៎សម្បត្តិមនុស្សនេះគឺពេលវេលាណាមិនមែនពេលវេលាត្រឹមតែជាមាសប្រាក់ឯណាពេលវេលាជាលោកុត្តរៈជាមគ្គផលព្រះនិព្វានណាដែលយើងបានមកជួបពុទ្ធសាសនានេះណាមានតម្លៃណាហ្នឹងហើយជីវិតគឺពេលវេលាពេលវេលាគឺជីវិតណាហើយយើងបានមកជួបពធណាអាចបាននៅទីពឹងណាអាចរួចផុតចាកទុកទាំងពួងដោយអត់ចាំបាច់ត្រូវការសម្បត្តិក្នុងលោកណាហើយបើនិយាយពីសម្បត្តិនៅក្នុងលោកហ្នឹងហ្នឹងហើយបានបណ្ណាបណ្ណាមកក៏មិនអាចដោះស្រាយវដ្តសង្សារបាននៅមានភពជាតិកំណើតអានេះចេះបានជាមនុស្សហើយចុះនរកប្រែតបាយភូមិណាសម្បត្តិដែលធ្លាប់ជាមហាសេដ្ឋីបរិជាធ្លាប់ជាទេវតាក៏ដោយជាយុទ្ធទៅអបាយភូមិសម្បត្តិទេវតាមានទៅរារាំងអបាយភូមិឯណាបានហើយយើងកើតមកជាមនុស្សវាដូចថាបច្ច័យ4ដូចជាថ្នាំបំបត្តិការឈឺចាប់ហើយព្រះអង្គអនុញ្ញាតហើយប៉ុន្តែសម្រាប់អ្នកឈឺវាមិនមែនចាំបាច់នៅត្រង់អាថ្នាំបំបត្តិការឈឺចាប់ហើយសបាយរីករាយញៀនញ៉ាមទៅទេវាសំខាន់ត្រង់ថ្នាំឲ្យជាទេតើហ្នឹងហើយអញ្ចឹងវាឈឺលេបថ្នាំបំបត្តិការឈឺចាប់ខំប្រឹងឲ្យលឿនលឿនដើម្បីរកថ្នាំឲ្យជាហ្នឹងហើយព្រោះពេលវេលាដែលយើងត្រូវព្យាបាលនេះវាមានតិចវាដូចនាឡិកាខ្សោយថ្មអញ្ចឹងអត់អាចដូរថ្មបានទេឈប់ដើរពេលណាមិនដឹងទេហើយរោគអត់តន់ជានៅវត្តសង្សារអាចសៅម៉ងនៅពេលចិត្តស្លាប់ទៅអបាយភូមិអត់ទាំងអាថ្នាំបំបត្តិការឈឺចាប់នេះវិច័យ4នេះអត់មានទេហើយអាថ្នាំសម្រាប់ឲ្យជានោះរឹតតែអត់អបាយភូមិអកុសលវិបាកបដិសន្ធិដូច្នេះដែលយើងនៅជាមនុស្សនឹងផលបុណ្យមានថ្នាំបំបត្តិការឈឺចាប់ហើយមានពធសម្រាប់ឲ្យយើងបញ្ញាប់ជាបាលឲ្យជាទៀតដល់យើងជាទៅវាអត់មានចាំបាច់យើងទៀមទាបច្ច័យ4អីវាដូចយើងយើងអត់ឈឺយើងយើងមានទៅពេទ្យអីទៅរត់ថ្នាំអីអាថ្នាំហ្នឹងគេថាថ្នាំចាក់ដូចថាមហារាជគាត់ហ្នឹងឯងគេចាក់ឬក៏គេធ្វើម៉េចជាបាលបាញ់ស្អីស្អីម៉េចជ្រុះសក់ជ្រុះអីអស់ចឹងណាហ្នឹងហើយហើយយើងអត់ឈឺទៅរត់ពេទ្យទៅរត់ថ្នាំធ្វើអីអញ្ចឹងបច្ច័យ4ហ្នឹងគ្រាន់តែថាដូចជាថ្នាំបំបត្តិការឈឺចាប់ហ្នឹងឯងមិនឲ្យជាទៅទៀតគ្រាន់តែសម្រាប់បំបត្តិការឈឺចាប់ហើយមានតែក្នុងសុគតិភពហ្នឹងទេហើយយើងនៅឈឺយើងចេះតែផ្សំទៅបច្ច័យ4ហ្នឹងប៉ុន្តែត្រូវបញ្ញាប់ដើម្បីរត់ថ្នាំឲ្យជាអរិយមគ្គនេះដែលតាន់ពេលដែលយើងជួបពុទ្ធសាសនាហើយនៅក្នុងសុគតិភពទៀតនេះកំណើតមនុស្សកុសលវិបាកបដិសន្ធិទៅអាចសម្រេចមគ្គផលបានអានឹងវាត្រូវលឿនលឿនទៀតព្រោះយើងអត់មានពេលច្រើនណាហ្នឹងឯងដល់ទៅយើងជាបាជាទៅវាអត់ចាំបាច់បច្ច័យ4ហ្នឹងក៏អត់ចាំបាច់នៅមានជីវិតវាអស់ទិដ្ឋិវាអត់ប្រកាន់មានខ្លួនយើងអស់តណ្ហាហ្នឹងឯងអត់ត្រូវការបច្ច័យ4ដោយការប្រព្រឹត្តបញ្ញវេរាទេអត់ទៅសម្លាប់សត្វអត់ទៅប្រព្រឹត្តនាទានអីអីទេហ្នឹងសម្មាអាជីវោហ្នឹងឯងនៅមានជីវិតរហូតដល់ព្រះអរហន្តសាមីបរិភោគទៀតអត់មានដោយតណ្ហាទេជាមួយបច្ច័យ4ហ្នឹងដល់ទៅ បរិនិព្វានក៏អត់មានបញ្ញខណ្ឌអត់មានចាំបាច់เตรียมទាសម្បត្តិអីក្នុងលោកហ្នឹងបើដូចយើងត្រូវឡើងទៅលើកំពូលភ្នំអញ្ចឹងថាស្អីក៏មានស្អីក៏មានអត់ខ្វះអីទាំងអស់ហើយយើងចាំបាច់រែកពុនលីសែងអីពីក្រោមទៅនេះសម្បត្តិពីក្រោមហ្នឹងយកទៅដល់កំពូលនៅតែចោលដដែលហ្នឹងឯងគ្រាន់តែមកស្បៀងដែលយើងទៅដល់កំពូលទេមកស្បៀងហ្នឹងណាត្រូវស្រាលមែនទេណាហ្នឹងឯងដូចខ្ញុំណាធ្លាប់ស្ដាប់ប្រាអ្នកណាជិះអាប៉ូឡូទៅឋានប្រច័នអាហ្នឹងក៏មានស្បៀងដែរប៉ុន្តែគេចេះធ្វើឲ្យតូចគេណាតូចស្រាលហើយមានជាតិសពគ្រប់សម្រាប់រស់ប្រហែលថ្ងៃមកទៅមកមកហ្នឹងហ្នឹងឯងហ្នឹងខ្ញុំណាយកមកប្រៀបត្រង់ថាណែដែលព្រះពុទ្ធអង្គសម្ដែងបច្ច័យ4ព្រះអង្គអនុញ្ញាតមែនប៉ុន្តែឲ្យមានសន្តោសឲ្យប្រាថ្នាតិចឲ្យប្រព្រឹត្តស្រាលទៀតគេណាព្រោះអាហ្នឹងគឺថាយើងទៀងផ្ទាត់ជាមួយពធទៅត្រឹមត្រូវជាមួយនឹងពធណាព្រោះដំណើរយើងទៅកាន់ព្រះនិព្វានហ្នឹងគឺដូចយើងឡើងទៅលើកំពូលភ្នំអញ្ចឹងថាអត់ចាំបាច់ត្រូវការអីពីក្រោមទៅទេគ្រាន់តែថាមកស្បៀងអាហារយើងហើយអាធ្ងន់នេះវាយ៉ាប់ទៅវិញឯងអាធ្ងន់ហ្នឹងរែកពុនលីសែងផ្លាត់ផ្លាតធ្លាក់ជ្រោះឡើងអត់ដល់ទេហ្នឹងឯងនេះអាស្រាលហ្នឹងគឺមានអានិសង្សឲ្យយើងឡើងរួចហើយទៅដល់គឺអត់ខ្វះអីទាំងអស់ព្រះនិព្វានអស់ទិដ្ឋិអស់តណ្ហាអស់ទាំងបញ្ញខណ្ឌទៅទៀតមានចាំបាច់ត្រូវការអីសម្បត្តិក្នុងលោកនេះរឿងរ៉ាវស្អីណានៃអីឲ្យតែទៅដល់ព្រះនិព្វានឲ្យតែគេថានិព្វាននាភិរតោមកចោចឹងពុទ្ធបរិស័ទយើងណាមានសិទ្ធណាសិទ្ធអំណាចអាចត្រេកអរនឹងព្រះនិព្វានបានណាហ្នឹងហើយព្រះពុទ្ធអង្គសម្ដែងក្នុងសគាតវៈបងថាថាសទ្ធាទុរិយាបរិស័សសហតិបញ្ញាចេនំប្រសាសតិនិព្វានាភិរតោមចោសัพពទុក្ខាប្រមុចតិតិមានសទ្ធាជាសម្លាញ់ទី2យើងទី1សទ្ធាទី2ហើយព្រះអត្ថាលោកបញ្យល់នាំទៅកាន់សុគតិភពនិងព្រះនិព្វានបញ្ញាចេនំប្រសាសតិបញ្ញានោះប្រាប់នេះខុសនេះត្រូវនាំមុខទៅហើយបានមកចោសត្វលោកដែលមានការកើតឡើងហើយតែងស្លាប់ជាធម្មតាហ្នឹងឲ្យតែបានចេះត្រេកអរនឹងព្រះនិព្វានដូចយើងដឹងថារឿងក្នុងជីវិតហ្នឹងវាមានអតីតកន្លងទៅអ្វីៗបាត់បង់ទៅប្រែប្រួលទៅព្រាត់ប្រាសទៅប៉ុន្តែធម្មតាអតីតាធម្មាកន្លងទៅត្រូវវិនិច្ឆ័យដោយទឹកដោយភ្លើងដោយចោលដោយអ្នកបោកប្រាស់អីសពគ្រប់អីទាំងអស់ធម្មតាហ្នឹងឯងធម្មតាតេតួងនឹងអកុសលវិបាករបស់យើងផងតេតួងនឹងសង្ខារធម៌ដែលប្រែប្រួលផងការជួបជាបច្ច័យនៃការព្រាត់យើងស្រឡាញ់ហួងហែងវាកើតទុកនៅពេលព្រាត់តែខ្លួនយើងមកពីហួងហែងបើយើងដឹងធម្មតាធម៌ជួបវាតែងព្រាត់ចម្រើនរឿយរឿយអប់រំរឿយរឿយអភិនហបច្ចវេកណៈរឿយរឿយទៅដូចយើងចាក់វ៉ាក់សាំងអញ្ចឹងហ្នឹងឯងឆ្លងអីតិចតួចវាមិនឈឺដល់ស្លាប់ទេហ្នឹងឯងដល់ពេលចាស់ទៅឈឺទៅជារៀបជាធិព្រាត់ប្រាសអីចឹងណាយើងវាមិនទុកសោកអីខ្លាំងហ្នឹងឯងអាហ្នឹងគឺយើងពិចារណាអញ្ចឹងហើយដល់ទៅយើងមានទិសដៅគឺព្រះនិព្វានអត់មានចេះវិនិច្ឆ័យបាត់បង់ទេអត់មាននរណាមកដណ្ដើមអីពីយើងទេណាបើយើងដឹងថាយើងក្រោកព្រឹកឡើងយើងមានជីវិតរស់នៅហើយកំពុងតែធ្វើដំណើរទៅព្រះនិព្វាននេះដោយការកំណត់ដឹងនាមរូបលះអត្តានុទិដ្ឋិព្រះនិព្វានហ្នឹងមិនមែនភពភូមិឋានមិនមែនកន្លែងណាទេណាមិនមែនស្លាប់ទៅកើតទៀតឬមិនកើតទៀតអីហ្នឹងស្លាប់ហ្នឹងគឺបញ្ញខណ្ឌដែលបែកធ្លាយមរណៈអីណាហ្នឹងឯងព្រះនិព្វានគឺជាផលសម្រេចរបស់អរិយមគ្គសម្រាប់សោតាបត្តមៈវាមានកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈមិនកើតឡើងសម្រាប់បុគ្គលនឹងនឹងឯងសម្បត្តិព្រះនិព្វានណាហ្នឹងឯងអញ្ចឹងដំណើរទៅព្រះនិព្វានហ្នឹងគឺថាទៅរកការអស់សេចក្តីប្រកាន់ហ្នឹងឯងអនាទាននាងហ្នឹងជាឈ្មោះនៃព្រះនិព្វានណាដែលការមិនប្រកាន់ហ្នឹងអញ្ចឹងបរមសុខហើយទៀងទាត់ជារៀងរហូតទៀតហើយបើយើងមានទិសដៅអញ្ចឹងយើងត្រេកអរណាពុទ្ធអង្គក៏សម្ដែងនៅក្នុងបគាថាធម្មបទពុទ្ធវៈប្រពចំពោះភិក្ខុញោមប្រុសហ្នឹងគាត់មុនអស់ជីវិតទៅគាត់ទុកដាក់100ហបណៈជាមួយនឹងឪពុកមេរបស់លោកប្អូនប្រុសរបស់ឪពុកណាប្អូនប្រុសរបស់ញោមហ្នឹងហើយបានមកទូលោមចាស់ត្រាប់ទៅលោមចាស់អបសុកចង់សឹកដោយសារតែ100ហបណៈហ្នឹងហើយព្រះពុទ្ធអង្គក៏ហ្នឹងជួយភិក្ខុទាំងឡាយនាំលោកទៅដូចថាលោកចង់សឹកអបសុកហ្នឹងចង់សឹកហើយមានរឿងអីចឹងទៅបាន ទូលព្រះអង្គទៅរឿង100កហបណៈហ្នឹងព្រះអង្គក៏បែងចែកទុក50ប្រើប្រាស់50ទៀតហ្នឹងទិញអីវ៉ៃវ៉ាន់ទៅក៏ទិញគោមនិមអស់24អបណៈនៅទិញស្អីទិញស្អីទៀតអត់គ្រប់ដល់អញ្ចឹងទៅបានព្រះអង្គត្រាស់ថាកុំចាំបាច់និយាយ100កហបណៈឲ្យព្រះអង្គលើកអំពីប្របាទមន្ធាតោដាច់ចៈហ្នឹងឯងបានព្រះអង្គសម្ដែងពគាថាអ្នកកហបណៈវសេអ្នកតតិកាមេសុវិជ្ជតិណាភ្លៀងកហបណៈបាទមន្ធាតោផ្ទប់ពហោះឆ្វេងស្ដាំទៅរតនៈធ្លាក់មកនោះអត់មានត្រូវមនុស្សអន្តរាយអីទេណាថាប្រមាណយោជដោយជុំវិញហ្នឹងហើយត្រឹមស្មងត្រឹមជាគង់ក្នុងរតនៈហ្នឹងគឺអានុភាពអាចធ្លាក់មកប៉ុណ្ណឹងធ្លាក់ពីលើមេឃមកណាហ្នឹងឯងព្រះបរមពុរិស័ទណានៅដើមផតកັບនេះដើមផែនដីនេះឯងចឹងបាទមន្ធាតោហ្នឹងប៉ុន្តែព្រះអង្គអត់ឆ្អែតជាមួយនឹងសម្បត្តិមនុស្សហ្នឹងហើយព្រះអង្គមានចក្ររតណាទៅទេវលោកទេវលោកទេវតាចាតមារិកាតាវតឹងចែកឋានសួគ៌ឲ្យបាទមន្ធាតោសោយរាជសម្បត្តិទេពទៀតបើមនុស្សបឋមកັບអាយុច្រើនណាស់មួយអសង្ខ័យឆ្នាំណាបើអិនជាយុទ្ធអស់36ដងហើយបាទមន្ធាតោចង់ធ្វើឃាតប្រអិនដើម្បីគ្រប់គ្រងឋានតាវតឹងទាំងមូលទៀតអាចំណងកើតឡើងអញ្ចឹងបានធ្លាក់ចុះមកវិញណាហ្នឹងឯងកាមេហេលោកកម្មហេអ្នកហត្ថិតតិក្តីឆ្អែតដោយកាមទាំងឡាយមិនមានក្នុងលោកហើយក៏សោយបฏิវង្គតទៅតាមយថាកម្មទៅហ្នឹងឯងព្រះអង្គចង់ធ្វើឃាតប្រអិនណានៅក្នុងមន្ធាតោជាដកណាតិកនិបាតទាំងព្រះអត្តកថាប្រាប់ដោយចង់ធ្វើឃាតប្រអិនហ្នឹងអាហ្នឹងព្រះពុទ្ធអង្គសម្ដែងរឿងរ៉ាវបាទមន្ធាតោហ្នឹងឯងអ្នកកាបណបសេអ្នកតតិកាមេសុវិជ្ជតិហ្នឹងឯងអ្នកណាអ្នកវិជ្ជតិណាអ្នកកាបណបសេអ្នកហ្នឹងកាបណបសេអ្នកហ្នឹងភ្លៀងកាបណៈធ្លាក់ចុះមកណាប៉ុន្តែតតិកាមេសុហ្នឹងវាអ្នកវិជ្ជតិនេះវាអត់ឆ្អែតទេនៅក្នុងកាមទាំងឡាយតតិវាឆ្អែតកាមេសុនៅក្នុងកាមហ្នឹងប៉ុន្តែវាអ្នកវិជ្ជតិអត់ឆ្អែតទេហ្នឹងឯងអបស្សាទេទុក្ខាកាមាកាមទាំងឡាយមានសេចក្តីត្រេកអរតិចតែមានទុក្ខច្រើនណាស់ដូចលិតទឹកឃ្មុំនឹងមុខដាវអញ្ចឹងណាដូចបរិភោគទឹកឃ្មុំលាយដោយថ្នាំពឹសអញ្ចឹងណាអតិវិញ្ញាយបណ្ឌិតោបណ្ឌិតលោកដឹងនៅសេចក្តីនឹងហើយអបិតពេសកាមអបិតពេសកាមេសកាមគុណដែលជាទេពសំបីកាមគុណដែលជាទេពហ្នឹងរតੰសោនេតិកេចតិបណ្ឌិតនោះឯងគឺថាមិនដល់នៅសេចក្តីត្រេកអរទេរតੰសោនេតិកេចតិអ្នកអធិកេចតិហ្នឹងវាមិនដល់នៅសេចក្តីត្រេកអរសំបីតែកាមគុណជាទេពហ្នឹងឯងបានព្រះអង្គបញ្ជាក់ថាតណ្ហខយៈរតោហោតិសម្មាសម្ពុទ្ធសាវកោសាវករបស់ព្រះសម្មាសម្ពុទ្ធត្រេកអរនឹងការអស់ទៅនៃតណ្ហាគឺព្រះនិព្វានណាតណ្ហខយៈហ្នឹងជាឈ្មោះនៃព្រះនិព្វានណាព្រះនិព្វានគឺការអស់ទៅនៃតណ្ហាដោយអរិយមគ្គតណ្ហាមិនកើតឡើងហ្នឹងណាហើយជាទីត្រេកអរនៃពុទ្ធបរិស័ទពុទ្ធបរិស័ទយើងបានទទួលយកពធខំប្រឹងប្រែងសិក្សាពធដើម្បីធ្វើម៉េចឲ្យយើងចេះត្រេកអរនឹងព្រះនិព្វានណាហើយដោយសមាទិដ្ឋិទៀតកុំឲ្យត្រេកអរយល់ខុសណាជួនកាលយើងទុកលំបាកអីពេកអីចឹងទៅដូចខ្ញុំណានឹកឃើញម៉ែម្ដាយខ្ញុំណាគាត់ជារឿងខ្វាយខ្វល់អីណាកូនច្រើនណារឿងក្នុងក្រុមគ្រួសារអីចឹងទៅដូចទៅគាត់ឲ្យធូកគាត់អត់ចេះសូត្រធัวអីច្រើនទេនមោតសៈអីតែប៉ុណ្្នឹងឯងបើឪពុកគាត់ធ្លាប់បួសរៀនគាត់សូត្រថាឲ្យតែមុនគាត់សម្រានគាត់សូត្រថ្វាយគុំហើយមានជើងធូបមានព្រះអង្គអីចឹងប៉ុន្តែម៉ែគាត់តែគាត់ចឹងទៅនមោតសៈទៅឬសូមប្រាថ្នាឲ្យបានដល់ព្រះនិព្វានកុំឲ្យកើតទៀតឬសូត្រតែចឹងឯងហ្នឹងហើយគឺយល់ឃើញថាមិនកើតទៀតនោះគឺជាសុខគឺព្រះនិព្វានអាហ្នឹងវាយល់ឃើញមានទូខ្លួនមិនកើតទៀតហ្នឹងណាណាក៏ជាទីត្រេកអរដែរប៉ុន្តែអត់ត្រូវទេព្រោះព្រះនិព្វានមិនមែនខ្លួនយើងមិនកើតទៀតទេគឺការលះអាសេចក្តីប្រកម្មតែមានខ្លួនយើងទាំងនៅរស់ហ្នឹងបានសម្បត្តិព្រះនិព្វានណាហ្នឹងហើយវាអស់អាសេចក្តីប្រកម្មតែខ្លួនយើងទៅវាអត់មានខ្លួនយើងក្នុងលោកនេះវាអត់មានខ្លួនយើងក្នុងលោកដទៃអេសេវន្តោទុក្ខសៈហ្នឹងបានសម្បត្តិព្រះនិព្វានហ្នឹងមិនមែនស្លាប់ទេមិនមែនស្លាប់ទៅអត់កើតទៀតទេវាអត់មានខ្លួនយើងតាំងពីមិនទាន់ស្លាប់ហ្នឹងណា អាដែលអត់ខ្លួនវាអត់ស្រាប់អីណាប៉ុន្តែទិដ្ឋិដែលប្រកាន់នេះទិដ្ឋិនេះវាជាសង្ខារខណ្ឌវាត្រូវលះដោយសោតាបត្តមៈអញ្ចឹងអាសេចក្តីប្រកាន់តែមានខ្លួនយើងក្នុងលោកនេះក្នុងលោកដទៃវាអត់មានណានេះឯងដែលជាសម្បត្តិព្រះនិព្វានវាអត់ទុកខ្វល់នឹងខ្លួនឯងណាសេចក្តីទុកដែលកើតមកពីកិលេសផ្សេងផ្សេងអីទាំងអស់នោះវាត្រូវស្ងប់រងាប់ទៅណាសន្តិវាអត់កើតមកណានឹងឯងជាសម្បត្តិព្រះនិព្វានជាបរមសុខរបស់ព្រះសោតាបានជាដើមតទៅទាំងសូមអនុមោទនាយ៉ាងហើយបានគុណចាស់រៀបចំពិធីបុណ្យដើម្បីបានម៉ែមូលថវិកាចូលរួមជួយក្នុងការកសាងខ្លងទ្វារផងទាំងចឹងក៏បង្និតចេញមកដល់បង្និតហ្នឹងមកចឹងដើម្បីបានអានប្រាក់វិជ្ជាវធម៌ទាំងហ្នឹងដោយក្តីជ្រះថ្លាទុក្ខបត្តាចនិនទុក្ខាហេយាសោកម្មបត្តាចនិសោកាហោនតសាពេបេបាណេណោសូមក្រាបថ្វាយបង្គំនមស្ការចំពោះគុណរតនត្រ័យទាំងកូនកាយទាំង3សូមក្រាបថ្វាយបង្គំនមស្ការលោកម្ចាស់គ្រប់ព្រះអង្គជាទីគោរពសក្ការៈមានម្ចាស់គ្រូចតិកាវត្តសរីពោធិព្រឹកណាបើមកតាមស្ពាននោះជាប់ស្ទះនៅហ្នឹងហើយបែរតែមកតាមផ្លូវលបឿននេះកុំអីយ៉ាប់ណានឹងសូមក្រាបថ្វាយបង្គំនមស្ការលោកម្ចាស់ព្រះបញ្ញាបញ្ចោតាហើយថ្ងៃស្អែកម៉ោង4កន្លះចេញពីភ្នំពេញទៅពោធិ៍សាត់បាត់ដំបងទៅល្ងាចយប់មកដល់វិញមួយថ្ងៃរបស់ងាយឯស្អែកហ្នឹងនឹងសូមក្រាបថ្វាយបង្គំលោកគ្រូគបណ្ឌិតជាម្ចាស់គោរពលោកគ្រូធម្មចារ្យយាមសុកជាគោរពលោកគ្រូគុយសុធនអំប្រោគោរពគ្រូអ្នកគ្រូធម្មចារ្យគ្រប់រូបញាតិញោមពុទ្ធបរិស័ទទាំងអស់ទាំងសូមអនុញ្ញាតពេលវេលាតិចតួចទេណាលោកគ្រូជាម្ចាស់ប្រកាសមកតាក់ទងទៅនឹងភាសាទី9ដែលព្រះអង្គគង់ចាំព្រះវស្សានៅ92ព្រះវស្សាទី1ព្រះអង្គគង់នៅព្រៃសិបតនមេគតិយវ័នទី2ទី3ទី4ព្រះអង្គគង់នៅវេលវ័នកលន្តកនិវាសស្ថានទី5ព្រះអង្គគង់នៅកោដាគាសាលានាមហាវ័នទី6ព្រះអង្គគង់នៅមកុដបរពតទី7តាវតឹងទី8ភេសកលាទី9 92នេះទី10ព្រៃប៉ែឡៃ11ឯកណាឡា12វេរញ្ជាបន្តបន្តមកណា13អីចឹងទៅណាចាលិកៈបរពតទៅ14វត្តចេតពុនទៅ15និក្រូធារាម16អលវ័យទៅ17ក៏មកគង់វៃលវ័នម្ដងទៀត18 19ចារិកៈបរពត20វេលវ័នទៀតបាទពី21ដល់20ដល់21រហូតទៅដល់44ព្រះអង្គគង់នៅវត្តចេតពុនព្រះអង្គគង់វត្តពេពេរាមហើយដល់45ព្រះអង្គគង់នៅឯវេសាលីណាក្រោយមកព្រះអង្គត្រឹមដាក់ជនយុសង្ខាបរិនិព្វានទៅក្នុងរយៈកាល45ព្រះវស្សានោះព្រះអង្គទ្រង់ត្រាស់សម្ដែងពធគ្រប់ទីកន្លែងចឹងណាហើយក្នុងវស្សាទី9ដែលលោកគ្រូជាម្ចាស់រតនាមកនោះព្រះអង្គសម្ដែងព្រះអង្គប្រៀបដូចជាដំរីអហង្នេកោវសង្គាមេចាបាតោបតិសង្សារំអតិវក្សន្តតិខេសੰទុសីលោហេពហុជណោនេះណាតន្តោសេថោមនុសេសោយោតិវក្សតន្តតិខតិណាតតន្តោតតោរាំងអីហ្នឹងចឹងព្រះអង្គដែលតថាគតយកជាដំរីចូលកាន់សង្គ្រាមអញ្ចឹងត្រូវទទួលនៅព្រួញសមកហើយយ៉ាងណាមិញយើងក៏ដូចគ្នាដែរមកកាន់សង្គ្រាមនេះកំពុងសង្គ្រាមហ៎សង្គ្រាមពិភពលោកហ៎មិនមែនអ៊ុយក្រែនអីរុស្ស៊ីទេមិនសង្គ្រាមនេះសង្គ្រាមជាមួយនឹងចរិយាព្យាធិមរណៈនឹងឯងតែសង្គ្រាមជាមួយនឹងកលេសនឹងឯងសូម្បីដែលគ្រូជាម្ចាស់ប្រកាសមកព្រះបាទមន្តធតុជាតួអង្គព្រះបរមពោធិសត្វនៃយើងហ្នឹងណាមានអ្នកសួរគ្រូទៀតដូចសួរម្សិលមិញសួរថាព្រះអង្គសំបារមី4អាសង្ខ័យកម្រៃ1សែនកាប់ហើយក្នុងកាប់ហ្នឹងអត់មិនក៏ព្រះអង្គនៅលោភៈសម្ើមហ៎បានលោកគ្រូជាម្ចាស់ប្រកាសថានឹងឯងមិនមែនព្រះអង្គទេគឺកលេសនឹងឯងឃើញព្រះអង្គសម្ដែងឲ្យឃើញថាអ្វីដែលយើងមិនតន់លះបង់ហ្នឹងវាលំបាកណាស់ទាំងពេលវេលាថាមិនអីទេមិនអីទេតែពេលមួយវាអីទៅដោយលោកម្ចាស់អីមិនអីទេ20ឆ្នាំ40ឆ្នាំអីបើថ្ងៃណាអីចឹងទៅវាមានអីចឹងដែរវាមានអីវាពិបាកណាស់ប៉ុន្តែបើព្រះអរិយបុគ្គលក្នុងដែលសិក្សាមកតាមគម្ពីរឲ្យតែព្រះអរិយបុគ្គលដែលចូលកាន់ភ្លោះមិនដែលលុយព្រះសោតាបានអសឹកឯអត់ដែលមានទេប៉ុន្តែបើព្រះសោតាបានមិនបុះក៏មានដែរមានភរិយាមានស្វាមីមាននៅវិសាខាព្រះណាត់មានកសិទ្ធិអីជាដើមណាប៉ុន្តែបើចូលកាន់ភ្លោះហើយមិនដែលលឺថាសោតាបានអសឹកអត់មានទេរហូតព្រះអង្គទ្រង់គង់ភ្លោះទៅបានសម្រេចអីយ៉ាងណាក៏តាមនឹងទៀតដែរចឹងព្រះអង្គបានសម្ដែងថាទុសីលោហេពហុជណោបុគ្គលទ្រុសិលច្រើនមិនបានលើកឡើងថាទុសិលច្រើនឲ្យយើងដឹងថាអញ្ចឹងឯងដល់គេច្រើនអញ្ចឹងយើងអត់ប្រកាន់វាអត់មានប្រកែប្រកាន់អីណាវាអត់មានប្រកាន់អីទេនៅក្នុងដំណើរហ្នឹងគឺការទូលមានខ្លួនល្អគឺទូលមានទប់ទល់ណាកំហឹងនឹងឯងអញ្ចឹងបានលោកគ្រូលើកឡើងសួស្តីសេរីផតណាលោកយាយឡើយសួស្តីសេរីផតមានអំណត់ ជាបិតាប្រយ័ត្នគ្រប់កិច្ចការជាមេដារក្សាខ្លួនចាំឲ្យប៉ុណ្ណឹងណាគឺយើងមានអំណត់អត់ធន់ជាបិតាហើយយើងមានអាការមិនប្រមាទនេះជាការមានប្រមាទគឺមានសតិជាមេដាអញ្ចឹងយើងរស់នៅជាមួយបិតាមេដាយើងយើងអត់មានម៉ែឪមែនដោយលោកគ្រូជាម្ចាស់មេដាមេដាលោកតាក៏បានទទួលមរណភាពមេដាទទួលមរណភាពតែលោកគ្រូនៅជាមួយនឹងខន្តីជាមួយអំណត់អត់ធន់ជាមួយនឹងការមិនប្រមាទឈ្មោះថាមានសតិសពកាលនេះសតិអវិបវាសេននេះមិនប្រះចាកសតិនេះនៅក្នុងដំណើរហ្នឹងអញ្ចឹងសេរីផុតវានៅកន្លែងហ្នឹងទេមិនមែនសេរីផុតនៅណាអូមអាមក្តាមប្រៃណាអត់មានទេអូសេរីផុតនៅលើបញ្ញានៅលើស្មារតីហ្នឹងឯងអញ្ចឹងក្នុងដំណើរដោយពនាងសមេធាបានពោលខ្ញុំក៏លើកមកគេថាចប់ហើយណាពនាងបានពោលថាអសបត្តមហិសមានេណាគឺកੰតវៈកាមេហិយេបហុសម្បតាបហុបហុសបតាបានរាជគិចោរៈឧតៈកបយេហិបានសាធារណាកាមាហើយណាកាមាទៅណាជឿព្រះអង្គសម្ដែងថាព្រះនាងសម្ដែងថាបពិតពរាជាបើនៃខមៈនេះមានប្រកបសមានេនឹងមានប្រកបបើនៃខមៈនេះមានប្រកបហើយមិនមានសត្រូវនៃខមៈគឺអត់មានសត្រូវទេមានប្រកបនេះតើព្រះអង្គប្រាថ្នាកាមដែលមានសត្រូវច្រើនដូចម្ដេចហើយសត្រូវច្រើនបញ្យល់សត្រូវអីខ្លះរាជាអគិចោរៈឧតកៈអបយេហិទៀតណា5មុខគឺដោយពរាជាដោយភ្លើងដោយចោលដោយទឹកដោយបុគ្គលមិនជាទីស្រឡាញ់រស់បានមកហើយកាមនឹងជាសាធារណៈទៀតសាធារណាកាមាបហុសម្បតាព្រះអង្គសម្ដែងបហុសម្បតាមួយទៀតពនាងសម្ដែងពីរតង់គឺកាមនឹងមានសត្រូវច្រើនណាគឺគេចង់បានដែរញាតិញោមសាកភ្លេចកាបូបមើលភ្លេចទូរស័ព្ទសាកមើលកូនចាស់ភ្លេចសាកមើលហើយបាទដុំអិតអីគេមិនយល់ទេ iPhone អី16អី Pro អីហ្នឹងក៏នៅងាកហ្នឹងក៏នៅងាកបាត់លើនោះសាកមើលណាអាហ្នឹងវាគឺត្រូវការច្រើនណាស់អញ្ចឹងនៃខមៈអត់មានណាដណ្ដើមទេព្រះនិព្វានគឺថាអត់ចេះពេញទេញាតិញោមអញ្ជើញទៅតាមសបាយទាំងសូមអនុមោទនាប៉ុណ្ណឹងចុះទាំងណាហើយនឹងញាតិញោមបូជាពធទេសនាបាសកាឡាយស្វឿនអង្គញាសុខសុខាបាសកាចលៀននិងកូនចៅ5ដុល្លារបាសកាហេលៀបនិងកូនចៅ5ដុល្លារបាសកាសំសមននិងគ្រូសាបាសកាសំផាន់ឌីនិងលោកអាឡែន5ដុល្លារបាសកជាសខុមនិងបាសកាអូនពូនកូនចៅ5ដុល្លារបាសកាពុតកុនធាបាសកឆែមសុក្រិតនិងបាសកាឆៃសូន5ដុល្លារបាសកាសឹមយាយហ៊ុយ3ដុល្លារបាសកនងឆៃកុនបាសលីសង្ហោនិងកូនចៅ10000រៀលបាសកាសកុនធីមនិងកូនចៅ10000រៀលគ្រូអឺសៅបាសកាដួងចាន់នីនិងកូនស្រីមូលីណាសៅ10000រៀលបាសកហ៊ុនម៉ុលបាសកាជាសផានិងកូនចៅ10000រៀលបាសកានុតណាវី10000រៀលបាសករ៉េនវឌីបាសកាជួនសវណ្ណបុត្រ10000រៀលបាសកហៃវិសាបាសកាប៉ែនផាសុនរីនិងកូនចៅ10000រៀលបាសកយ៉ាំស្រេនបាសកាអ៊ុលសេងលៀងនិងកូនចៅ10000រៀលបាសកាច័ន្ទវផាណានិងកូនចៅ10000រៀលបាសកាផាតនីនិងកូនចៅបូជាពធ10ដុល្លារជូនលោកគ្រូអគ្គបណ្ឌិត10ដុល្លារហើយបាសកសៅសោតសុភ័ក្របាសកាចកលីហូនិងកូនស្រីលីសាសុមនីបូជាពធ20000រៀលអរគុណបានជូនរថយន្តមកដល់នឹងតែអត់ឡានជិះយ៉ាប់ហើយទុកមកដល់ទេណាបាសកជាសំអឿនចន្ទថានិងកូនចៅ10000រៀលបាសកកងភៀបម៉ាស៊ីមកូនចៅ10000រៀលបានអប្រុសស្រី10000រៀលបាសកាស៊ីមរណាតនិងស្វាមីកូនចៅ10000រៀលបាសារឿងចន្ទានស្វាមីធម្មញាតកូនចៅ10000រៀលញោមស្រីលខុយបញ្ជា5000រៀលបាសកាខុតវថានិងកូនចៅ20000រៀលពុទ្ធបរិស័ទបូជាពធ350,000រៀលប្រាក់បូជាពធថ្ងៃនេះបាន720,000រៀលទៀត120លោកគ្រូថែមឲ្យគ្រប់1លាន20,000ទៀតចូលបនទាំងសូមអនុមោទនាណាកាទៀតណាណាមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោអរហតោសម្មាសម្ពុទ្ធស្សៈបពិតព្រះសង្ឃដ៏ចម្រើនហើយខ្ញុំបករណាគ្រប់ព្រះអង្គគ្រប់គ្នាមានសេចក្តីជ្រះថ្លាបានរួបរួមថវិកាក្នុងវេលាគ្រានេះដើម្បីកសាងនៅខ្លោងទ្វារសាលាជាដើមនេះសូមប្រសង់និមន្តជ្រាបដើម្បីនឹងបានចាត់ចែងក្នុងការកសាងនោះជាប្រយោជន៍នៅក្នុងប្រទេសជាតិពុទ្ធសាសនាដើម្បីធនធានមនុស្សដល់សាសានុសិស្ស បានជាប្រយោជន៍ក្នុងការថែរក្សានៅពុទ្ធសាសនារហូតគ្រប់5000ព្រះវស្សាដោយបរិបូរណ៍ ដោយក្តីជ្រះថ្លាទាំងដោយអំណាចនៃកិច្ចការងារ សូមជាផលសម្រាប់ចូលជាផលសម្រាប់ សូមកណ្ណាគុណចាស់មោទនាគាថាបានពុទ្ធបរិស័ទពេញ។